ចាសសូមជម្រាបសួរនិងស្វាគមន៍អស់លោកអ្នកនាងមកកាន់ Channel YouTube MTT នៅពេលនេះផងដែរសូមជូននៅព័ត៌មានចាសសិល្បៈក្តៅក្តៅមួយដែលដាក់ចំណងជើងថាអសកុនកញ្ញាចេញសារផ្លាច់ផ្លាយក្នុងថ្ងៃខួបកំណើតក្មេងប្រុសម្នាក់ដែលហាក់បង្ហាញពីមនោសញ្ចេតនាស៊ីជម្រៅនិងកូនប្រុសនោះបង្កឲ្យមានការសង្ស័យជាថ្មីចាសចឹងតើមានការសង្ស័យអ្វីទៅចាសតើលើកញ្ញាអសកុនកញ្ញាជាមួយនឹងក្មេងប្រុសម្នាក់នេះបន្ទាប់ពីពេលវេលាចេះតែរំកិលទៅមុខឥតឈប់ឈរបង្កឲ្យមានការមន្ទិលសង្ស័យមិនដាច់ស្រឡះពាក់ព័ន្ធនឹងក្មេងប្រុសម្នាក់ដែលកន្លងមកត្រូវបានមហាជនសង្ស័យថាជាកូនប្រុសរបស់តារាចម្រៀងដ៏ល្បីលំដាប់ប្រទេសគឺកញ្ញាអក្សគុណកញ្ញាព្រោះមកនៅថ្ងៃនេះផងដែរតារាចម្រៀងចាស់បែបយុវវ័យអក្សគុណកញ្ញាបានបញ្ចេញសារផ្លាច់ផ្លាច់មួយនៅលើបណ្ដាញសង្គមរបស់នាងតាក់ទងទៅនឹងថ្ងៃខួបកំណើតវ័យ12ឆ្នាំរបស់ក្មេងប្រុសម្នាក់នេះការបង្ហាញសារដ៏គួរឲ្យភ័យអើលពីសំណាក់មហាជនឯនិយាយបានថាជាលើកទី1ហើយខណៈដែលកន្លងមកគេពុំដែលឃើញចាកញ្ញាអុកស្គុនកញ្ញាបង្ហាញនៅសារបែបនេះជាសាធារណៈឡើយជាពិសេសទោះបីជាបណ្ដាញសារព័ត៌មានបានចុះផ្សាយជាហោហែទៅលើការសង្ស័យនេះក្តីក៏នាងមិនដែលចេញមុខបកស្រាយឲ្យអស់មន្ទិលដែរជាស្ដាយនៅថ្ងៃ18ខែមករាឆ្នាំ2019នេះកំពូលតារាចម្រៀងយេយេកញ្ញាអុកសុគុនកញ្ញាដែលកំពុងតែត្រៀមខ្លួនចូលរោងការជាមួយនឹងលោកសុកលីប្អូនប្រុសថៅកែហងមាសបានបញ្ចេញសារផ្លាយផ្លាយមួយចាស់តាក់ទងទៅនឹងក្មេងប្រុសម្នាក់នេះថាវត្តមានរបស់គាត់ក្នុងជីវិតរបស់ខ្ញុំគឺពោពេញដោយភាពរវល់វិវក់គ្មានពេលសម្រាកពេលវេលាសម្រាករបស់ខ្ញុំគឺជាពេលវេលារបស់គាត់រយៈពេល12ឆ្នាំដែលគាត់ចូលមកបំពេញអត្ថន័យជាច្រើនសម្រាប់ជីវិតគ្រួសារដ៏តូចមួយនេះបង្កើននូវភាពរីករាយស្នាមញញឹមភាពកក់ក្ដៅការបង្ហាញសារបង្កប់ដោយអត្ថន័យជ្រាលជ្រៅទាំងប៉ុន្មានឃ្លាខាងលើនេះហាក់កំពុងតែធ្វើឲ្យមហាជនសង្ស័យថាក្មេងប្រុសម្នាក់នេះគឺជាកូនប្រុសរបស់នាងព្រោះវត្តមានរបស់ក្មេងប្រុសរូបនេះត្រូវបាននាងចាត់ទុកថាគឺជាវត្តមានក្នុងជីវិតនិងធ្វើឲ្យជីវិតស្គាល់គ្រប់រសជាតិជុំវិញការបញ្ចេញសារផ្លាច់ផ្លាយពីសំណាក់តារាចម្រៀងអោសគុណកញ្ញាតាក់ទងទៅនឹងការមន្ទិលសង្ស័យថាជាកូនប្រុសរបស់នាងនៅពេលនេះផងដែរខ្មែរ Talking នៅមិនទាន់អាចទំនាក់ទំនងសួរបន្ថែមទៀតពីសំណាក់អោសគុណកញ្ញាបាននៅឡើយនោះទេខណៈដែលលេខទូរស័ព្ទរបស់នាងដែលធ្លាប់ប្រើគឺត្រូវបានបិទម្យ៉ាងវិញទៀតការតាក់ទងជួបសម្ភាសជាមួយនឹងតារាចម្រៀងក្នុងផលិតកម្មហងមាសក៏ត្រូវឆ្លងកាត់នូវភាពស្មុគស្មាញមួយចំនួនដែលអ្នកសារព័ត៌មានជាច្រើនធ្លាប់ជួបប្រទះរួចមកហើយចា៎ចឹងនេះគ្រាន់តែជាការសង្ស័យក៏ដូចជាពាក្យចចាមរាមួយចា៎តាក់ទងទៅនឹងកញ្ញាអូសគុណកញ្ញាដោយគ្រាន់តែឃើញចា៎គាត់បញ្ចេញនៅចាស់តែធ្វើផ្លាច់ផ្លាយចា៎ជូនពរថ្ងៃកំណើតសម្រាប់ក្មេងប្រុសម្នាក់នេះចា៎ចឹងថាក៏មានអ្នកខមមិនខ្លះនិយាយថាគឺគ្រាន់តែជាប្អូនប្រុសរបស់គាត់នោះទេចាគាត់មានប្អូនប្រុស2នាក់ម្នាក់ស្រីក៏មានប្អូន2នាក់ចាគឺប្រុសម្នាក់ហើយស្រីម្នាក់ចាហើយស្រីនឹងគឺឈ្មោះអុកសគុណតាហើយនឹងប្អូនប្រុសពៅនឹងឯងចាចឹងគឺដរាបណាយើងមិនទាន់បានឮចាពាក្យពិតចេញពីមាត់របស់ចាសម័យខ្លួនផ្ទាល់គឺនាងអុកសគុណកញ្ញាអុកសគុណកញ្ញាចាគឺយើងមិនទាន់ដឹងថារឿងរ៉ាវនេះជាយ៉ាងណានោះទេចាអញ្ចឹងគ្រាន់តែជាការសង្ស័យមួយរបស់ចាអ្នកដែលគាត់និយមលេងបណ្ដាញសង្គមនៅពេលដែលគាត់ឃើញសារបែបនេះចាអញ្ចឹងក៏សូមបញ្ចប់ជាមួយនឹងអត្ថបទព័ត៌មានសិល្បៈយើងតែត្រឹមប៉ុណ្ណេះសូមជួបជាមួយនឹងរូបនាងខ្ញុំនៅវីដេអូក្រោយៗទៀតចាឲ្យសូមបងប្អូនជួយចុច Subscribe ចានឹងរូបកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីផ្លាយដែលតាក់ទងទៅនឹងចំណេះដឹងចាព័ត៌មានសិល្បៈតារាក្នុងស្រុកក៏ដូចជាក្រៅស្រុកចាហើយនឹងចំណេះដឹងផ្សេងៗទៀតជាច្រើនពីឆ្នាំនាងខ្ញុំចាសូមអរគុណសូមជម្រាបលា